Yeah ជីវិតបងតូចបងធំនៅមកដុំភូមិខ្ញុំចាគឺជាភូមិអ្នកលេងណាស់សិតតែពណ៌ជឿការពណ៌ពីពណ៌ឡាពីពណ៌នោះពណ៌ពណ៌ពីអត់ភ្លេចជីវិតតាពួកយើងក៏ខ្លាចជ័យបើសិនជាជួបពួកវាពួកយើងក៏អត់ភ័យហើយក៏បាញ់ក៏បាញ់កាប់ក៏ញញើដៃឈាមបាក់វាប្រឡាក់ពីពេញទៅដីបើសិនជាជួបពួកវាពួកយើងក៏កោមកយើងកុំអារត់ចូលហើយកុំអាឆោឡោអាខ្លាំងគឺក៏គាត់ចាំលុះត្រានឹងតាំងតោកាប់វាទាត់ដល់ងាប់បើពួកវាចូលអត់ឡាហ៊ានទេថាខ្លាចទេយ៉ាងម៉េចដែរថាចូលមកថាហ៊ានទេថាខ្លាចទេយ៉ាងម៉េចដែរពួកឯងចូលមក ខ្លួនវាជាមនុស្សតែពួកក្បាលវាជាឆ្កែពួកអានេះមិនឪម៉ែតែអត់ចេះបដៅដើរតែកាំងកាត់សម្លាប់មនុស្សឆៅឆៅអត់គិតពីម៉ែឪគេជាចាំប្រពន្ធណាឲ្យតែវាសប្បាយចរិតឆ្កែអត់វារត់ធ្វើអីតាំងកំណត់វាអត់មានទៅរាល់ថ្ងៃចាប់រំលោភកាត់សម្លាប់មានត្រាបណីត្រីម្នាក់អត់មានអីតតាំងនឹងវាបានពួកអានេះសោះតែងាប់ពីពួកអាចរៃវារស់នៅទៅធ្វើអីបើបំផ្លាញតែគេតែនឹងងាប់ឲ្យអស់ឲ្យកុំរស់នៅសំតប៉ាយីពួកអាចឆ្កែតែងាប់ឲ្យអស់ទៅអា ពួកអាចចុយប្រៃមានមនុស្សធម៌ក្នុងខ្លួនសម្បីបន្តិចយីពួកអានេះវើយហើយចេញមកអើចេញមកចេញមកអើចេញមកពួកអានេះចេញមកជីវិតតាពួកយើងខ្លាចជ័យបើសិនជាជួបពួកវាពួកយើងក៏អត់ភ័យហើយក៏បាញ់ក៏បាញ់កាប់ក៏ញញើដៃឈាមបាក់វាប្រឡាក់ពីពេញទៅដីបើសិនជាជួបពួកវាពួកយើងក៏កោមកយើងកុំអារត់ចូលហើយកុំអាឆោឡោអាខ្លាំងគឺក៏គាត់ចាំលុះត្រានឹងតាំងតោកាប់វាទាត់ដល់ងាប់បើពួកវាចូលអត់ឡាហ៊ានទេថាខ្លាចទេយ៉ាងម៉េចដែរថាចូលមកថាហ៊ានទេថាខ្លាចទេយ៉ាងម៉េចដែរពួកឯងចូលមក កុំអាងតាភូមិឯងអាលីអាលើឡប់ឡប់ប្រយ័ត្នអញកាប់ងាប់អត់មានដីកប់វើយគេហៅអញអាខេនអា crazy លីលើប្រយ័ត្នអញបយួរកឯងឡើងទៅលើអញមិនមែនក្មេងហើយក៏មិនមែនចាស់អញទៅសំទងអាយុ20ឆ្នាំប្លាយបើឯងចង់លេងឲ្យប្រយ័ត្នស៊ីពីកងាវអញមិនមែនញីឃើញពួកឯងរត់ទេពួកឯងខ្លាំងខ្លាំងឲ្យហៅមេមកជួបអញភ្លាមអញកូនខ្មែរមិនខ្លាចទេអារឿងសង្គ្រាមក៏មានតែចង់ត្រើយបើឯងចង់កាត់ដៃហើយទុកហ្នឹងឲ្យឯងដឹងថាភូមិអញវាអញ្ចឹង ពួកអាចចុយប្រៃមានមនុស្សធម៌ក្នុងខ្លួនសម្បីបន្តិចយីពួកអានេះវើយហើយចេញមកអើចេញមកចេញមកហ៎ចេញមកជីវិតចេញមកអាចជ័យបើសិនជាជួបពួកវាពួកយើងក៏អត់ភ័យហើយក៏បាញ់ក៏បាញ់កាប់ក៏ញញើដៃឈាមបាក់វាប្រឡាក់ពីពេញទៅដីបើសិនជាជួបពួកវាពួកយើងក៏កោមកយើងកុំអារត់ចូលហើយកុំអាឆោឡោអាខ្លាំងគឺក៏គាត់កាប់ត្រានឹងតាំងតោកាប់វាទាត់ដល់ងាប់បើពួកវារត់ចូលអត់ហ៊ានទេថាខ្លាចទេយ៉ាងម៉េចដែរថាចូលមកចូលមកហ៊ានទេថាខ្លាចទេយ៉ាងម៉េចដែរពួកឯងចូលមកពួកអាបងតូចអាបងធំកុំដឹងពួកសងំចេញមកតតាំងជាមួយអញបើពួកឯងខ្លាំងពួកអាចោគេបាញ់ពួកអាចោជាប់គុកគ្រាន់តែស្រីម្នាក់ហើយហ៊ានវាយសំរងចាប់រំលោភហ៊ានប្លន់អាស័យរបស់នាងបើសិនជាប៉ះអញអញឲ្យហើយស៊ីទៅព្រៀងពួកគេរត់ណាស់កាប់ចងឯងហាថ្ងៃហាព្រៀងមើលទៅមើលតើហើយធ្វើយ៉ាងម៉េចហ៊ានសម្រាប់ស្រីម្នាក់មានអាណិតសូម្បីតែបន្តិចហើយខ្លាំងឲ្យចេញមកហើយកុំកិច្ចអញនៅកុំតិចហើយអត់តិចពួកអាចចុយម្រាយមានមនុស្សធម៌ក្នុងខ្លួនសម្បីបន្តិចយីពួកអានេះវើយហើយចេញមកអើចេញមកចេញមកហ៎ចេញមកពួកអាចេញមកអើខ្លាំងជីវិតតាពួកយើងក៏ខ្លាចជ័យបើសិនជាជួបពួកវាពួកយើងក៏អត់ភ័យហើយក៏បាញ់ក៏បាញ់កាប់ក៏ញញើដៃឈាមបាក់វាប្រឡាក់ពីពេញទៅដីបើសិនជាជួបពួកវាពួកយើងក៏កោមកយើងកុំអារត់ចូលហើយកុំអាឆោឡោអាខ្លាំងគឺក៏គាត់ចាំលុះត្រានឹងតាំងតោកាប់វាទាត់ដល់ងាប់បើពួកវាចូលអត់ឡាហ៊ានទេថាខ្លាចទេយ៉ាងម៉េចដែរថាចូលមកថាហ៊ានទេថាខ្លាចទេយ៉ាងម៉េច